នៅឡុងនៅថ្ងៃនេះចង់មិនសំိုင်းខ្ញុំបានធ្វើការណែនាំដល់អ្នកនពីរបៀបនៅក្នុងការ register ជាមួយនឹង Binance នេះគឺយើងមកពីរបៀបនៅក្នុងការទិញកាក់នៅក្នុង Binance អញ្ចឹងខ្ញុំបញ្ជាក់ប្រាប់មិត្តទាំងអស់គ្នានៅក្នុង video មួយនេះខ្ញុំមិនបានទៅប្រាប់តែននេះឲ្យថាទៅវិញ្ញោជកកមួយនេះឬមកវិញ្ញោជកកមួយនោះទៅទិញកាក់មួយនេះទិញកាក់មួយនោះទេគឺ video តែតាក់តាំងជាមួយនឹង tutorial តាក់តាំងជាមួយនឹងការបពប្រាជាមួយនឹង app Binance ននេះអញ្ចឹង ការសម្ដែងចិត្តរបស់អ្នកទាំងអស់គ្នាគឺជាជំរឿនរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់ចង់តែគ្នាអស្ល័យទៅលើការសម្ដែងចិត្តរបស់អ្នកទាំងអស់នេះខ្លួនឯងខ្ញុំសូមបាជៈថាខ្ញុំនឹងមិនពាក់ព័ន្ធជាមួយនឹងលុយរបស់អ្នកទាំងអស់គ្នាទេពោលវិញគឺជាការសម្ដែងចិត្តរបស់អ្នកទាំងអស់គ្នាចឹងស្ដាប់ខ្ញុំឲ្យទាន់កុំឲ្យថាខ្ញុំនឹងអស់តែងអ្នកទាំងអស់គ្នាទៅទីនេះទៅទីនោះទៅទីនេះទៅទីនោះណូ អូខេកាតែងកអូនៅលើ Binance យើងអាចប្រើប្រាស់បានដោយ2វិធីស្ាសទីមួយគឺយើងប្រើជាមួយនឹង credit card មានដូចជា visa master ឬមកពី PayPal ចំណាយជ្រើសណាយអ្នកនរគោស្ទាប់បានដឹងនៅលើ platform របស់គេដែលធ្វើការឆាយចូល credit card ខ្ញុំជឿអ្នកនរអាយុប៉ុណ្ណឹងអ្នកគួរតែមាន credit card មាន visa មាន master អីចឹងណាហើយទីពីរគឺ P2P P2P គឺជាការតែងតាមរយៈមនុស្សដល់ប្រើប្រាក់កងធនាគារបាញ់ទៅការកងធនាគារដែលមានគេលក់ឲ្យយើងអីចឹងណាអញ្ចឹងខ្ញុំបញ្ជាក់បីណនអ្នកដែលថ្មីថ្មោង អរខ្ញ <shaz <shaz <sh <shaz 네ុំចង់ណាស្គាល់អឺ piece slab ball khoang slab ball khoang គឺជាកាក់ដែលនឹងថឹងដែលมันមានការផ្លាស់ប្ដូរច្រើនអញ្ចឹងគឺគេប្រប្រាស់ដោយ USDT យ៉ាអញ្ចឹងគេប្រប្រាស់ USDT អឺគឺគេទិញបែបហ្នឹងអ្នកអាចប្រើការទិញជា credit card ដែលយើងមើលនៅខាងស្ដាំដៃហ្នឹងគឺជា credit card យើងអាចធ្វើការ search មកហើយយើង search USDT អញ្ចឹងមកនេះអញ្ចឹងយើងចង់ទិញមែនយើងចង់ទិញ50ឬមួយក៏20រៀលឬមួយក៏10រៀលអញ្ចឹងទៅ អត់យល់ចង់ Tính 50យើងចុចមក50ខ្ញុំពីបងតាពីចន់គេតិញ USDT ទៅនេះអូខេវាបាន48.75បាក់ហើយប៉ុណ្្នឹងអញ្ចឹងណាហាក់អីបានគេតិញ USDT តើគេយកធ្វើអីគេយុពេលណាគេតិញ USDT ហ្នឹងគេអាចយកវាទៅឆេងទៅកាក់ផ្សេងផ្សេងបានពីច្រើនឬមកគេអាចនឹងធប់អាប់ កាក់នឹងຕົកលឆាតកៈនឹងវាជាកាក់ slab board កាក់វាមិនងាយនឹងធ្លាក់គ្រប់មួយគ្រប់ញីមិនឡានតម្លៃវាគឺប៉ុណ្្នឹងហ្នឹងវារៃវិធីធົບវិញគឺបាហាជាមួយនឹងដុល្លារយឹងដែរអញ្ចឹងណាអញ្ចឹងយើងអាចធ្វើការតិញនឹងដល់បីយកទៅ stock ទុកបានដើម្បីធ្វើការ exchange ទៅកាក់ផ្សេងៗនៅពេលដែលយើងចង់អឺតិញឧទាហរណ៍យើងតិញអានឹងຕົកមួយខែពីរខែក្រោយមានកាក់ណាធ្លាក់អញ្ចឹងយើងយក USDT ញ exchange ទៅកាក់ទាំងអស់នោះដើម្បីធានាមានเว็บមួយក្នុងវាអញ្ចឹងណា អញ្ចឹងយើងដាក់ជាមួយនឹង visa card របស់យើងមកហើយយើងធ្វើការ pay គេនឹងប្រាប់មកនេះថាតម្លៃ USDT 1ដុល្លារគេលក់ឲ្យយើងមក real .02 អាហ្នឹង50 real ហ្នឹងតែបើဖြាកច្រើនខ្ញុំទិញខ្ញុំទិញតាម PHP PHP ហ្នឹងគឺយើងទិញពីអ្នកលក់ផ្ទាល់ពីមនុស្សហ្មងដែលនៅខាងឆ្វេងដៃនេះគេដាក់ PHP trading យើងចុចកន្លែងហ្នឹងមកបន្ទាប់មកយើងចុចកន្លែង filter នៅខាងស្ដាំដៃខាងលើនេះនាងអត់ឃើញមាន buy and sell ហ៎យា បើយើងចង់ទិញយើងចុចកន្លែងបាយបើយើងចង់លក់យើងចុច Sell អញ្ចឹងយើងយើងតិញខ្ញុំប្រៀបតាមពីរបៀបតិញសិនយើងចុច Pixel Thor មកអស់មកក្រមយើងឃើញពាក្យថា AVA បន្ទាប់មកយើងអស់មកក្រមទីយើងយកពាក្យ Cambodia យ៉ាអញ្ចឹងយើង confirm មកនេះគឺសិតតាជាអ្នកដែលគាត់ចាំលក់ USDT ឲ្យយើងនិយាយមាន USDT មាន BTC BCM ហ្នឹងអូលុយឲ្យទេ BUSD ពីច្រងគេលុយទៅ USD ឈីគេអញ្ចឹងខ្ញុំមើលមកនេះគេនឹងដាក់តម្លៃនៅលើហ្នឹងនេះថាអឺប្រហែលប្រហែលយើងមើលយកមើលណាស់តែរឿងថប់ជាងគេទៅស្រួលបើយើងចង់ទិញបានថោកគេគាត់កំណត់ឲ្យយើងនេះថាយើងត្រូវទិញចៅពី200ដុល្លាររហូតដល់17,000ដុល្លារប្រហែលតម្លៃប៉ុណ្្នឹងបើយើងអ្នកខ្លះគាត់លក់100ទៅស្មាននេះយើងងាយដែរមក10ហើយអញ្ចឹងអសិលមានណា standby បើក្រឡាញ់នេះគាត់លក់50ទៅយ៉ាងទៅយើងអាចទិញបានយាមួយរៀល ២00ឡើងទៅ20រៀលឡើងទៅឲ្យយើងចង់ទិញយើងមើលថាបើយើងមានប៉ុណ្ណេះយើងចង់ទិញ20រៀលឬមក5រៀលក៏បានដែរអញ្ចឹងគេបានបញ្ជាក់ពីថាលក់ហ្នឹងគឺមានចំនួនកំណត់តែគាត់ trade គឺ1568ដង trade អីចောင်းណាហើយភាគរយរបស់គាត់គឺជោគជ័យបានតែ100%បានតែយើងអាចជឿទុកចិត្តលើគាត់បានអញ្ចឹងយើងចាច់ទិញមកយើងឲ្យ intro amount ខ្ញុំអមខ្ញុំចង់ទិញ5រៀលឧទាហរណ៍ណាខ្ញុំចាច់អញ្ចឹងយើងបាន 4. ប៊ំបាយ USDT បើយើងពេញ50រៀលយើងបាន48.07ឥឡូវខ្ញុំពេញ5រៀលខ្ញុំចុចប a USDT មកបន្ទាប់មកយើងនឹងមើលសិននៅធនចំណុចនេះគឺយើងចាប់ដល់ create ជាមួយនឹងការពេញរបស់យើងហ្នឹងយើងអាចធ្វើការឆាតជាមួយអ្នកលោកបានគាត់ប្រាប់ហ្នឹងពីយើងអាចតែតម្រងគាត់តាម Telegram តាមលេខទូរស័ព្ទតាម ABA អញ្ចឹងទៅយ៉ាអញ្ចឹងឥឡូវយើងចង់ពេញយើងត្រូវមក payment មួយគាត់សិនយើងចុចយើងមើលធមមកគាត់ ຊົມຂົມໄດ້ રી ມາກໃນ Facebook ການຕູ້ຕອບສັດປະຍັງອັດຈັງມາ રી ມາກອີ່ເຊຍຍັງຈຸດ my payment ມັນມາໂອຍັງຈອງ my payment ຕາມອີ່ໃເກລະອေບີເອເຊຍຍັງຈຸດ ა ບີເອມາໂຍຍັງ copy ອັນລະກອດຍັງຢໍໂຕបាញ់លុយគាត់មកអញ្ចឹងລະຫນ້ານີ້ຍັງມານຖືການបាញ់លុយគាត់ໃຫ້ອີ່ເຊຍຍັງອາດຈະຈຸດពាកថា transfer notify seller អមឲ្យឲ្យអ្នកលក់ហ្នឹងគាត់រីលីសខ្នងឲ្យយើងអញ្ចឹងណាយើងនឹងហងចាំសិនដល់ចាំឲ្យគាត់រីលីសបើគាត់ទទួលបានដំណឹងយើងតិចយើងអាចចិច្ពាភិយឬមកអាចយើងអាចទៅអ្នកតំណឹងទៅគាត់តាម Telegram តាមលេខមុនហ្នឹងដល់គាត់បានដាក់យើងនៅក្នុងចំណុចខ្លាំងណាស់ឃើញអត់យើងអាចធေါ်ទៅគាត់តាមហ្នឹងបានប៉ុន្តែយើងហងចាំពាក្យច្រើនពួកគាត់នេះអញ្ចឹងគឺពួកគាត់ stand by ចាំឯងតើពួកគាត់បដាច់ចាញ់មានហ្មងអញ្ចឹងគាត់សត្រូវការ verify សិនបើគាត់នៅតែអាចរីលីសខ្នងឲ្យយើងតិចយើងអាចចិច្ពាភិយហ អឺ USDT ហ្នឹងនៅពេលដែលយើងទិញបានវានឹងចូលទៅកាន់កន្លែងដែលមានពាក្យថា funding យ៉ានេះ4.80អញ្ចឹងដើម្បីយើងយកកាក់ហ្នឹងទៅឆេងបានយើងត្រូវធ្វើម៉េចអឺយើងចុចវា transfer មួយសិនពីកន្លែង funding យើងស្រត់ USDT មកហើយមកលុយស្របឲ្យយើងមាននៅក្នុង funding ហ្នឹងយើង transfer វាទៅកាន់ spot ទៅកាន់ spot ហ្នឹងគឺជាកន្លែងដែលយើងអាចរក្សាជាមួយនឹងកាក់យើងផ្សេងៗបាននៅក្នុងហ្នឹង ញ្ញានឹងអាចចាប់ដោនធ្វើការឲ្យឆេញម៉ានណាឥឡូវចិត្តតួយើងកំពុងតែចង់ទិញជាមួយនឹងអឺ Bitcoin យើងចុចមកយាយយើងយើងចុចខ្លាញ់ buy វាប្រជា USDT អានេះ Bitcoin ជាមួយនឹង B USD ឯងចឹងយើងយក Bitcoin BTC ជាមួយនឹង USDT នេះនៅខាងលើគេនេះអស់វាមកអានេះលុយលុយតែ USDT ដែលខ្ញុំមានខ្ញុំមកចុចធ្វើការតែញវាបានចឹងណាយ៉ាចឹងយើងអាចចុចតែមាននលៃក្នុងបាន តែញឹមអត់ចង់ទេនេះខ្ញុំគ្រាន់តែទីហរអ្នកនរមើលបើអ្នកចង់លក់វិញក៏អ្នកអាចលក់នៅបានដូចគ្នាដែរចាអញ្ចឹងអត់មានអីច្រើនទេនេះគឺជារបៀបនៅក្នុងការទិញកាក់នៅក្នុងបាយណាំដោយប្រប្រើជាមួយនឹង credit card និងប្រប្រើជាមួយនឹងធនាគារអ្នកនរអាចមានពីជំនឿប្រើមួយណាក៏បានដែរហើយមួយទៀតខ្ញុំ warn អ្នកនរអស់នេះក្រុមពេលទៅអ្នកនរទិញកាក់កុំព្យាយាមដាក់ remark ថាអ្នកនរទិញកាក់ជាមួយនឹងធនាគារព្រោះគេអាចនឹងប្លុកអាចនឹងអីចឹងណា ហ uh, no... uh, ើយបញ្ហាសែងៗញ៉ោត្រូវតែទទួលខុសត្រូវខ្លួនឯងញឹមគ្រាន់តែណែនាំដល់ពី Tutorial ហើយឲ្យញឹមបច្ចេកម្ដងតាមម្ដងទៀតញឹមមិនបានចំនួនញ៉ោទៅទិញកាក់នេះឬទៅទិញកាក់នោះឬមកគ្រាន់តែណែនាំដល់ថាបច្ចេកកាក់មួយនេះល្អបច្ចេកកាក់មួយនោះល្អគឺអាស្រ័យទៅលើការឆ្លៃជ្រើសរើសរបស់អ្នកទាំងអស់គ្នានិងការវិនិច្ឆ័យយកមានការសម្ដែងច្បាស់ដល់ខ្លួនឯង Anyway អរគុណដល់គ្នាស្គ្នាមែនទែនហើយបើអ្នកដែលគាត់ទៅអត់ទាមទារ Register ជាមួយនឹងបាយណាំងទេអាចទៅមើល Video ខ្ញុំមុនបានអតែខ្ញុំបានធ្វើការ